សូមជំរាបសួរដល់បងប្អូនពុកម៉ែទាំងអស់ដែលកំពុងតាមដានទស្សនាវីដេអូមួយនេះជាពិសេសបងប្អូនដែលកំពុងតែសិក្សាឬរស់នៅក្នុងប្រទេសកូរ៉េខាងត្បូងទាំងអស់វីដេអូមួយនេះខ្ញុំចង់បង្ហាញជូនបងប្អូនអំពីវគ្គសិក្សាមួយពិសេសសម្រាប់បងប្អូនដែលគាត់ចង់ចេះជំនាញក្នុងការកាត់រូបភាពគឺប្រើប្រាស់កម្មវិធី2ទី1កម្មវិធី Photoshop និងកម្មវិធី Lightroom អញ្ចឹងទី1កម្មវិធី Photoshop សម្រាប់បងប្អូនដែលគាត់គិតថាគាត់ចង់ចេះទៅលើការ design រូបភាពការកាត់រូបភាពការ design ជាលក្ខណៈ cover banner ឬក៏ជារូបភាពផ្សេងៗដែលបងប្អូនឃើញខ្ញុំជាទូទៅតែងតែធ្វើការបង្ហោះហើយមុននឹងធ្វើការនិយាយអំពីសេវាកម្មតាក់ទងជាមួយនឹងការបង្រៀនថ្ងៃណាដល់ថ្ងៃណាជាមួយនឹងតម្លៃប៉ុណ្ណាខ្ញុំសូមនិយាយរឿងមួយសិនអញ្ចឹងជាទូទៅសម្រាប់បងប្អូនដែលគាត់ចង់ជ្រើសរើសសាលាឬក៏ជ្រើសរើសគ្រូបង្រៀនតាក់ទងជាមួយនឹង subject មួយហ្នឹងអញ្ចឹងបងប្អូនត្រូវតាមឲ្យទាន់នឹងអាកន្លែងហ្នឹងជាទូទៅបងប្អូនដែលចង់ធ្វើការរៀនបងប្អូនត្រូវស្រឡឹងមើលកលេចមើលទៅលើរូប poster ឬក៏ជារូបភាពដែល design ចេញពី page របស់សាលាឬក៏ page របស់គ្រូឲ្យដឹងច្បាស់ថាតើនៅពេលដែលយើងចុះឈ្មោះចូលរៀនជាមួយនឹងសាលាឬក៏គ្រូនឹងទៅយើងទទួលបាននៅរូបភាពនៅការរចនានៅការ create យ៉ាងណាតាក់ទងជាមួយនឹងការបង្កើតរូបភាពហ្នឹងអញ្ចឹងបងប្អូនសូមមើលកន្លែងហ្នឹងមុននឹងធ្វើការចុះឈ្មោះចូលរៀនទី2បងប្អូនដើម្បីចុះឈ្មោះចូលរៀនបងប្អូនត្រូវសួរសិនថាតើនៅពេលដែលបងប្អូនចុះឈ្មោះចូលរៀនហ្នឹងបងប្អូនរៀនអនឡាញផ្ទាល់ឬក៏រៀនតាមរយៈការ live ឬក៏រៀនតាមវីដេអូបងប្អូនត្រូវសួរឲ្យបានច្បាស់អញ្ចឹងព្រោះអីការរៀនវាមាន3ប្រភេទទី1គឺយើងរៀនតាមវីដេអូសុទ្ធមានន័យថាគេដាក់វីដេអូឲ្យបងប្អូនមើលទី2មានន័យថាគេ live នៅពេលដែលគេបង្រៀនគេ live បងប្អូនចូលមើលការ live របស់គេនិងទី2មានន័យថាបងប្អូនរៀនតទល់មុខគ្នា face to face នៅក្នុងកម្មវិធី Zoom ឬក៏នៅក្នុង Skype អាហ្នឹងគឺជាការរៀនអនឡាញរបស់ IT សុកស្រែអញ្ចឹងសម្រាប់បងប្អូនដែលមានបំណងចុះឈ្មោះចូលរៀនហ្នឹងគឺយើងរៀនបែបហ្នឹងមានន័យថាវីដេអូក៏យើងមានដាក់ឲ្យបងប្អូនមើលហើយមួយទៀតយើងបានធ្វើការរៀនដោយផ្ទាល់ប៉ុន្តែរៀនតាមអនឡាញបងប្អូនតាមហ្នឹងឲ្យតន់ណារៀនដោយផ្ទាល់តែរៀនតាមអនឡាញអញ្ចឹងបងប្អូនដែលមានបំណងចុះឈ្មោះចង់រៀនតាមអនឡាញគឺរៀនតទល់គ្នាមានន័យថាពេលដែលយើងរៀនហ្នឹងយើងឆ្លើយឆ្លងគ្នាយើងឃើញមុខគ្នាយើងឃើញការបង្ហាញរបស់គ្រូផ្សេងៗអញ្ចឹងទៅអានេះគេហៅថាការរៀនអនឡាញតែការរៀនដោយផ្ទាល់អញ្ចឹងណាអញ្ចឹងសម្រាប់វគ្គសិក្សាមួយនេះបងប្អូនជាទូទៅគាត់ដឹងថាត្រូវជ្រើសរើសនៅកុំព្យូទ័រប្រភេទណាដើម្បីធ្វើការប្រើប្រាស់បងប្អូនមិនបាច់បារម្ភទេចំពោះកម្មវិធី Photoshop បងប្អូនអាចប្រើប្រាស់កុំព្យូទ័រធម្មតាបានមានន័យថា RAM ត្រឹម 4G SSD ត្រឹម128 Core i5 ឬ Core i3 ឬក៏ពពួក Celeron បងប្អូនអាចប្រើប្រាស់បានហើយបើបងប្អូនអត់ច្បាស់ទេបងប្អូនអាចតាក់ទងមកប្រឹក្សាយោបល់តាក់ទងជាមួយនឹងការរៀនហ្នឹងអញ្ចឹងសម្រាប់វគ្គមួយនេះគឺយើងរៀននៅយប់ថ្ងៃច័ន្ទដល់ថ្ងៃពុធវេលាម៉ោង8ដល់ម៉ោង9យប់ជាទូទៅណាអញ្ចឹងសម្រាប់បងប្អូនដែលមានបំណងចុះឈ្មោះចូលរៀនហើយសម្រាប់វគ្គមួយទៀតគឺ Lightroom ហ្នឹងគឺវគ្គសម្រាប់ edit ទៅលើរូបតាក់ទងជាមួយនឹង color ប៉ុន្តែតើបងប្អូនរៀនចប់វគ្គ Photoshop នេះបានខ្ញុំអនុញ្ញាតឲ្យបងប្អូនចូលរៀនទៅលើវគ្គ Lightroom ព្រោះវគ្គ Lightroom វាមិនពិបាកទេប៉ុន្តែគ្រាន់ថាបើសិនជាបងប្អូនគ្មានមូលដ្ឋានជាមួយនឹង Photoshop អញ្ចឹងបងប្អូននឹងពិបាកក្នុងការយល់នៅពេលដែលបងប្អូនចូលរៀន Lightroom អញ្ចឹងណាអញ្ចឹងតាក់ទងជាមួយនឹងវគ្គរៀនមួយនេះសម្រាប់ព័ត៌មានលម្អិតបងប្អូនអាចតាក់ទងមកកាន់ page ឬក៏ទំនាក់ទំនងតាមរយៈលេខទូរស័ព្ទដែលខ្ញុំបានដាក់នៅលើ screen ហ្នឹងតែម្ដងអញ្ចឹងអរគុណចំពោះការតាមដានទស្សនាជួបគ្នានៅវីដេអូក្រោយទៀតពីខ្ញុំបាទតារា Finance